សក្តិថ្លែងការណ៍របស់គណៈបកប្រជាជនកម្ពុជាយោងតាមលទ្ធផលបឋមនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៅទូទាំងប្រទេសបានបង្ហាញយ៉ាងច្បាស់ថាគណៈបកប្រជាជនកម្ពុជាទទួលបានជ័យជំនះរហូតទទួលបានអាសនៈភាគច្រើនដែលខានក្នុងរដ្ឋសភានីតិកាលថ្មីដែលមានបរិមាណគ្រប់គ្រាន់ក្នុងការរៀបចំរាជរដ្ឋាភិបាល សម្រាប់នីតិកាលថ្មីនេះគណៈបកប្រជាជនកម្ពុជាសូមសម្ដែងនៅអំណរគុណដល់ជ្រាលជ្រៅបំផុតជូនជនរួមជាតិទាំងអស់ដែលបានបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាឲ្យដឹកនាំប្រទេសសម្រាប់រយៈពេល5ឆ្នាំបន្តទៀតគណៈបកប្រជាជនកម្ពុជាសូមអំពាវនាវដល់ជនរួមជាតិទាំងអស់សូមបន្តរក្សាភាពស្ងប់ស្ងៀមនិងនៅចូលរួមថែរក្សាស្ថិរភាព សន្តិសុខសន្តិភាពសង្គមឲ្យបានល្អប្រសើរដើម្បីបង្កលក្ខណៈឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបន្តដំណើរការរបស់ខ្លួនរហូតបានបញ្ចប់ជាស្ថាពរគណៈបកប្រជាជនកម្ពុជាសូមបញ្ជាក់នៅជំហរដ៏មុឹងមាត់ក្នុងការការពារផលប្រយោជន៍ដ៏ឧត្តុង្គឧត្តមរបស់ជាតិនិងប្រជាជននៅគ្រប់ស្ថានភាពនិងគ្រប់កលៈទេសៈរាជធានីភ្នំពេញថ្ងៃទី28ខែកក្កដាឆ្នាំ2023 គណៈបកប្រជាជនកម្ពុជា